ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនដែលតាមតាមនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទថ្មីមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាសម្ដាប់ចា៎អំពីតារាចា៎ឈិនសវណ្ណបញ្ញាចា៎តើគាត់មានវត្តមាននេះគឺក្នុងបំណងអ្វីក៏សូមពុកម៉ែបងប្អូនចូលទស្សនាសម្ដាប់ជាមួយនាងខ្ញុំចា៎ចា៎គ្រឿងពេជ្រមួយឈុតនេះកាន់តែធ្វើឲ្យឆិតចាឈិនសវណ្ណបញ្ញាលេចធ្លោនិងតាក់ទាញថែមទៀតចាដោយសារតែគាត់ពាក់គ្រឿងពេជ្រគឺមិនដូចគ្នាចាដូរម៉ូតរហូតទៅមានការល្បីចាឆិតសវណ្ណបញ្ញាត្រូវបានគេចាត់ទុកជាតារាចម្រៀងម្នាក់ដែលនិយមលេងស្ទីលតែងខ្លួនជាមួយនឹងការពាក់គ្រឿងពេជ្រទាំងឈុតទាំងឈុតយ៉ាងប្រុសស្អាតនិងមានតម្លៃរាប់ម៉ឺនដុល្លារជារឿយៗចាគេកម្រឃើញតារាចម្រៀងរូបនេះពាក់ឈុតគ្រឿងពេជ្រជាន់គ្នាឡើយនៅពេលចូលរួមកម្មវិធីនីមួយៗចាមានការចាប់អារម្មណ៍ជាមួយនឹងឈុតពេជ្ររបស់តារាចម្រៀងឆិតសវណ្ណបញ្ញាដែលនាងបានពាក់ចូលរួមនៅក្នុងកម្មវិធីមង្គលការកូនស្រីរបស់អុកញ៉ាល្បីឈ្មោះម្នាក់កាលពីប្រហែលថ្ងៃមុនដែលមើលទៅពិតជាស្រស់ស្អាតនិងចាញ់ចាំងតែម្ដងដែលកាន់តែធ្វើឲ្យសម្រស់របស់តារាចម្រៀងរូបនេះលេចធ្លោថែមមួយកម្រិតទៀតមានការលើកឡើងថាមួយឈុតនេះមានតម្លៃមិនតិចពីមើលចាស់មិនតិចម៉ឺនដុល្លារនោះទេបើនិយាយពីការងារសិល្បៈរបស់ឆិតសវណ្ណបញ្ញាហាក់មិនមានសកម្មភាពថ្មីៗសម្រាប់អ្នកទ្រាំទ្រចាឡើយតែយ៉ាងណានាងហាក់មិនខ្វាយខ្វល់នោះទេបើក្រឡេកមើលជីវិតរបស់រូបចាស់របស់នាងរស់នៅពិតចាជាហឺហានិងកាលីបតែម្ដងចាអ្វីដែលចាប់អារម្មណ៍បើទោះបីជាអ្នកសិល្បៈមួយចំនួនមានការរៀបចារៀបការនិងបង្ហាញមុខគូស្នេហ៍ជាបន្តបន្ទាប់ក៏ពិតមែនតែរហូតមកពេលនេះឆិតសវណ្ណបញ្ញានៅតែស្ងប់ស្ងាត់ឈឹងដដែលចានាងមិនទាន់រកគូឃើញក៏ថាបានដែរពុកម៉ែបងប្អូនចាចាអត្តបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនជាចុងក្រោយនាងខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនតាមទស្សនាតាំងពីដើមដល់ចប់ហើយក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានអត្តបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា